បាទសួស្តីបងប្អូនកុមារជាពិសេសបងប្អូនកុមារថ្នាក់បឋមសិក្សានេះគឺជាអត្ថបទស្ដាប់រឿងខេតកៈទាំង7ដែលមាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី4អញ្ចឹងដើម្បីឲ្យយើងដឹងថាតើរឿងនេះមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះសូមរីករាយសម្ដាប់ជាមួយនឹងខ្ញុំដោយតទៅរឿងខេតកៈទាំង7ថ្ងៃនេះលោកមេឃុំរៀបនឹងចេញទៅប្រជុំ ស្រាប់តែភ្នាក់ងារមណ្ឌលសុខភាពមកអញ្ជើញលោកទៅចូលរួមប្រជុំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋនៅក្នុងភូមិគាត់អំពីការចាក់ថ្នាំបង្ការជំងឺផ្សេងៗមេឃុំប្រកែកថាគាត់មិនអាចទៅបានទេព្រោះជួបប្រជុំសំខាន់ណាស់ជាមួយក្រុមប្រឹក្សាឃុំស្ដីអំពីការអភិវឌ្ឍផ្លូវថ្នល់នៅក្នុងសហគមន៍ ភ្នាក់ងារមណ្ឌលសុខភាពតបវិញថាការប្រជុំគ្នាអំពីការចាក់ថ្នាំបង្ការជំងឺគឺសំខាន់ជាងការប្រជុំរបស់លោកទៅទៀតការប្រជុំនោះគឺធ្វើនៅក្នុងបន្ទប់ដ៏ធំងងឹតមួយលោកប្រធានទេតាណោះក៏ផ្អៀងញាក់ញាក់ដើរចូលក្នុងបន្ទប់ស្រីថាឯណាសមាជិកទាំងអស់ថ្មើរនេះហើយនៅមិនទាន់មកជុំគ្នាទៀត នាងខាន់ស្លាក់ក៏ឡើងក្រហមរងាលឆ្លើយថាខ្ញុំមកទាន់ពេលរលើកព្រោះខ្ញុំមិនសូវមានការងារធ្វើទេឥឡូវគេនាំគ្នាចាក់ថ្នាំបង្ការអស់ហើយនាងក្អកមួនក្អកខេះខេះតបថាខ្ញុំក៏ដូចនាងខាន់ស្លាក់ដែរពិបាកណាស់ចម្លងរោគមិនបានទេលោកកញ្ជ្រឹលខ្លួនឡើងកន្ទួររវាម នឹងលោកស្វិតតែជើងដើរចូលមកដល់អ្នកទាំងពីរនិយាយដូចគ្នាថាអភ័យទោសលោកប្រធានបានជាខ្ញុំមកយឺតព្រោះខ្ញុំរវល់តែចម្លងរោគនៅក្នុងភូមិមួយដែលមានប្រជាជនជាច្រើនមិនយកកូនទៅចាក់ថ្នាំបង្ការអ្នកស្រីអាសនរោគឈរច្រត់ចង្កេះនិយាយថាខ្ញុំក៏អញ្ចឹងដែរ រដូវនេះជារដូវក្តៅជាឱកាសដែលខ្ញុំត្រូវចម្លងជំងឺបើខ្ញុំដឹងថាមានអ្នកមិនទាន់បានចាក់ថ្នាំបង្ការខ្ញុំចម្លងរោគភ្លៀមអំបញ្ញមិញខ្ញុំចម្លងជំងឺទៅក្មេងៗបាន 3-4 នាក់ក្នុងនោះក្មេងម្នាក់បានស្លាប់ហើយឯម្នាក់ទៀតចិត្តដាច់ខ្យល់ស្លាប់លោករបេងក្អកខេះខេះបានឡើងរាយការណ៍ថាខ្ញុំរវល់ណាស់ មាន ភូមិ 3-4 នៅក្នុងដំបន់ដាច់ស្រយាលគ្មានអ្នកណាចាក់ថ្នាំបង្ការសោះសពថ្ងៃខ្ញុំកំពុងចម្លងរោគរបេងនៅទីនោះលោកប្រធានទេតាណោះធ្វើការបូកសរុបថាឥឡូវនេះយើងពិបាកចម្លងជំងឺណាស់ព្រោះមានថ្នាំបង្ការស្អីគេនោះយើងប្រហែលជាស្លាប់ដូចបងអត់ធន់អញ្ចឹងដែរ ខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាថានៅតាមទីក្រុងគេនាំកូនចៅទៅចាក់ថ្នាំបង្ការអស់ហើយដូច្នេះយើងត្រូវនាំគ្នាសម្រុកទៅជនបទវិញពិសេសតំបន់ដាច់ស្រយាលព្រោះនៅទីនោះមានកុមារមិនទាន់ចាក់ថ្នាំបង្ការច្រើនណាស់ឥឡូវយើងមានសមាជិកថ្មីទៀតហើយគឺលោកប្អូនអេតជំងឺនេះ ពុំទាន់មានថ្នាំបង្ការនៅឡើយដូច្នេះលោកប្អូនត្រូវចម្លងឲ្យបានច្រើនលោកមេឃុំស្ដាប់ហើយលន់មាត់ថាអូគួរឲ្យបារម្ភណាស់ខ្ញុំនឹងទៅចូលរួមបានអញ្ចឹងរឿងខេតកៈទាំង 7 គឺចប់តែប៉ុណ្ណឹងអញ្ចឹងខេតកៈទាំង 7ហ្នឹងយើងឃើញថាមានជំងឺ 7 មុខដែលមានរៀបរាប់នៅក្នុងរឿងហ្នឹងដែលជំងឺទាំង 7មុខហ្នឹងគឺមានដូចជា ជំងឺតេតាណូខាន់ស្លាក់ក្អកមួនកញ្ជ្រឹលស្វិតដៃជើងអាសនរោគនិងរបេងបាទអញ្ចឹងរឿងខេតកៈទាំង 7ខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងអរគុណសម្រាប់ការស្ដាប់ដែលយកចិត្តទុកដាក់របស់បងប្អូនកុមារទាំងអស់គ្នាបាទ